បាទតាមប្រពន្ធសុំមិនបញ្ចេញឈ្មោះព្រោះគ្មានសិទ្ធិនិយាយជាមួយអ្នកសារព័ត៌មានមេដឹកនាំយោធាជាន់ខ្ពស់ពាក់ស័ក្តិជាឧត្តមសេនីយ៍3នាក់ក្នុងនោះម្នាក់ជាមេបញ្ជាការកងទ័ពប្រចាំក្រុងលូកៃបានរងការផ្តន្ទាទោសដល់ប្រហារជីវិត3នាក់ផ្សេងទៀតមានឋានៈជាឧត្តមសេនីយ៍ហើយពាក់ព័ន្ធនឹងការចាញ់សង្គ្រាមនៅលើសមរភូមិលូកៃដែរត្រូវកាត់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតនេះបាទតាមប្រភពដដែលដែលមិនបានផ្ដល់ព័ត៌មានលម្អិតបញ្ជាក់អំពីកាលបរិច្ឆេទនៃការបើកសាលក្រមឡើយតែច្បាប់សឹកភូមិបានចែងយ៉ាងច្បាស់លាស់ថាក្នុងករណីបោះបង់ឬក៏រត់ចោលទីតាំងយោធាទីហ៊ានត្រូវមានទោសប្រហារជីវិតសូមរំលឹកថាកាលពីដើមខែមករាក្រុងលូកៃក្នុងរដ្ឋសានដែលស្ថិតនៅជាប់ព្រំដែនប្រទេសចិនបានធ្លាក់ក្នុងដៃរបស់ពួកឧទាមប្រដាប់អាវុធជនជាតិភាគតិច3ក្រុមក្រុមយោធាអារ៉ាកាកងកម្លាំងសម្ព័ន្ធប្រជាធិបតេយ្យជាតិភូមានិងយោធារំដោះជាតិតាអាងបានចងសម្ព័ន្ធភាពគ្នាប្រយុទ្ធតតាំងនឹងរដ្ឋាភិបាលសឹកភូមាដោយបានចាប់ខ្លួនដកហូតអាវុធពីមន្ត្រីយោធាហើយកងទ័ពភូមាប្រមាណ72,000នាក់បានយល់ព្រមទម្លាក់អាវុធចោះចាញ់មុននឹងចាក់ចេញពីក្រុងជាមួយនឹងក្រុមគ្រួសារក្រោយពីបានទទួលស្គាល់បរាជ័យនៅក្រុងលូកៃអ្នកនាំពាក្យរបបសឹកភូមាបានបញ្ជាក់ថាមានឧត្តមសេនីយ៍6រូបត្រូវចាប់ខ្លួនយកទៅឃុំឃាំងរបូតបាត់ទីក្រុងលូកៃគឺជាបរាជ័យដ៏ជូរចត់បំផុតមិនធ្លាប់មានទេសម្រាប់កងកម្លាំងប្រដាប់អាវុធភូមាក្នុងរយៈពេលជាច្រើនទសវត្សរ៍កន្លងមកនេះពីព្រោះលូកៃគឺជាក្រុងយុទ្ធសាស្ត្រល្បីខាងមានបនដបែងបនស្រីពេស្យានិងជាមណ្ឌលឆោបោកអនឡាញតែក៏ជាច្រកផ្លូវដ៏សំខាន់មួយសម្រាប់ពាណិជ្ជកម្មនាំចេញរបស់ភូមាទៅកាន់ប្រទេសចិន3ឆ្នាំក្រោយរដ្ឋប្រហាររបបសឹកភូមាដឹកនាំដោយលោកមីនអុងឡាងលេចសញ្ញាចុះខ្សោយកងទ័ពរដ្ឋាភិបាលចាប់ទុនដៃក្នុងការប្រយុទ្ធជាមួយនឹងក្រុមប្រដាប់អាវុធជនជាតិភាគតិចនិងកងកម្លាំងការពារប្រជាជនដែលជាយុវជនប្រជាធិបតេយ្យរត់ចូលព្រៃកាន់អាវុធប្រឆាំងនឹងការធ្វើរដ្ឋប្រហារនៅភូមាប្រជុំនឹងការលំបាកនៅតាមសមរភូមិរបបសឹកបានប្រកាសប្រើច្បាប់ចាប់បង្ខំយុវនារីអាយុពី18ដល់27ឆ្នាំនិងដល់35ឆ្នាំសម្រាប់បុរសឲ្យបំពេញកាតព្វកិច្ចយោធាកាលពីឆ្នាំ2022ភូមាក៏បានប្រហារជីវិតជាលើកទី1អ្នកជាប់ទោសប្រហារជីវិត4នាក់ក្នុងនោះ2នាក់គឺជាសកម្មជនប្រជាធិបតេយ្យ